អូប៉ាថ្ងៃហ្នឹងទៅជុលនៅណាប៉ា អូពួកអាដែនវាហៅទៅតពាំងស្ដៅ ហេងហេងប៉ា support ប្តីទៀត អញក៏គ្មានខ្ចីលុយយកលុយអាណាយកមកលេងទេ អាបើកុំមើលទេឌូលើឲ្យជើងសសរ មកចុះយាយនេះបើគេប្រាប់ថាថ្ងៃហ្នឹងតរាគាមកមើលហើយហ្នឹងក៏ស្លឈាមហ៎យាយហើយចូលតាមផ្ទះណាខ្លះហ្នឹងបើចាំបាច់មើលផ្ទះមើលចុះមើលឡើងរហូតចឹងមិននឹងពួកលោកគ្រូនេះ ហ្នឹងអាប្តីមន់ប្រពន្ធខ្ទុយលេខហ្នឹង ហ្នឹងគេចាប់បានដងហ្នឹងតែរៀងទេ ខ្ញុំសួរថាគាត់ចូលមកធ្វើអីខ្ញុំមកលេងលបែងក៏ដោយប្តីខ្ញុំលេងលបែងក៏ដោយមិនយកលុយយកតយឯងយកមកលេងទេ ក្បាលហើយគិតដល់លពងចៃឲ្យកក់សាប៊ូអត់ទេវាគ្មានអីខ្លាំងជាងសាប៊ូទេអាចៃហ្នឹងហ៎អូប៉ាថ្ងៃហ្នឹងទៅជុលនៅណាប៉ា អូពួកអាដែនវាហៅទៅតពាំងស្ដៅ អូតពាំងស្ដៅហ៎ អឺ ហេងហេងប៉ា support ប្តីទៀត អូអូប៉ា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 ឈប់តិចមើលប៉ែឈៀងចូលអូខ្ទង់8និងខ្ទង់9ខ្ញុំ30000បងប៉ា ប្រហែល អូខ្ទង់8និងខ្ទង់9ហ៎ អឺអឺ ប៉ែកុំភ្លេចហ៎ ខ្ទង់8ខ្ទង់9 ចា30000មក អឺអឺ គេខ្លាចគីឡូភ្លេចហ្នឹងណា ក្រោប ហ្នឹងហើយយំមិនដេកយើងឆត់ដែរ គេចែកគ្នារកវើយប្តីប្រពន្ធគេនេះ អញក៏គ្មានខ្ចីលុយយកលុយអាណាយកមកលេងទេ អាបើកុំមើលទេឌូលើឲ្យជើងសសរ បនឲ្យតែដួលហ្នឹងអាងធ្វើថ្ម ម៉ែមីយ៉ាយលុយអញមកចៃ អេមកចុះយាយនេះបើគេប្រាប់ថាថ្ងៃហ្នឹងតរាគាមកមើលហើយហ្នឹងក៏ស្លឈាមហ៎យាយ អញគាត់ទៅសួរតា សួរហ្នឹងមួយថ្ងៃហ្នឹងសួរប្រហែលដង សួរឲ្យដឹងអស់ដែរ ឃើញទៅចំហាយប្រើប្រើ មកលោកគ្រូអើយមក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  ពូនេះសួរពូ បាទបាទបាទអង្គុយលេងគ្រូមកអង្គុយខាងនេះមកណែតិចអញ្ជើញតាណាតាណី មកហ្នឹងបន្តិចពូ អឺ ចង់សួរពូបន្តិចផ្ទះមីម៉ាននៅម្ដុំណាពូ ម៉ានណា ម៉ានឮតែប្តីឈ្មោះដេតពូ ប្តីឈ្មោះដេតហ្នឹង បាទ អូប្រពន្ធឈ្មោះម៉ាន បាទ នេះឯងមកចេះស៊ូមែននេះដីខ្ញុំទិញវាទៅបាទទិញតាំងពីជំនាន់នៅថោកមែន បាទ អីអថៃមែន គាត់ រកចេះលុយ បាទស្នើកម្ចីខាងខ្ញុំ បងរកម៉ានលោកគ្រូ 10000 ណាយកទៅអី គាត់ថាយកមកធ្វើផ្ទះពូ អូគេថាយកមកធ្វើផ្ទះ បាទពូ អូប្រហែលជាប្រងធ្វើផ្ទះនេះនឹងខ្ញុំវាចិត្តឌូឡើយ បាទហើយប្តីគាត់ហើយមីងរកស៊ីអីដែរពូ ប្តីប្រពន្ធគេហ្នឹងឯង បាទ អូប្តីគេមន់ប្រពន្ធគេនេះអាគេទុយលេខ មន់ខ្ទុយលេខនេះពូ លបែងនិយាយចង់តែមន់ទៅលុយបើខ្ញុំកុហកទៅខ្ញុំវាទៅយ៉ាងនេះហើយខ្ញុំធ្វើបាបទៅគ្រូឯងវិញហើយដល់មានរឿងរ៉ាវទៅបាក់តែខ្ញុំដដែលនោះអូគេមកនោះមកល្មមចាំទូគេខ្លួនឯងទៅគុំថាខ្ញុំថាជាថាចុះ ហើយថាមកដល់ឥឡូវហើយមកដល់ឥឡូវហើយឡើងមួយថ្ងៃហើយហើយចូលតាមផ្ទះណាខ្លះហ្នឹង មានណាមីងខ្ញុំទៅមកដល់ហ្នឹងមីង និយាយស្អីខ្លះមួយពូមេភូមិហ្នឹងហ៎ ហឹមខ្ញុំមាននិយាយអីណា ហេលោកគ្រូមកស៊ូផ្ទះនេះយ៉ាផ្ទះម៉ានឯងទេ មកផ្ទះខ្ញុំហ៎ ទៅលោកគ្រូទៅ មីងជំរាបសួរមីង ចា បាទ មកចាំឡើងមកព្រឹកហើយមកដល់ឥឡូវមកដល់ឥឡូវស្មើហ្នឹងហើយ ហើយមីងយក10000យកមកធ្វើអីគេមីង យកមកធ្វើផ្ទះហ្នឹងហ៎ បាទ ផ្ទះមិនមែនធ្វើ10000ហ្នឹងហើយទេវា3 40000ទេតែគ្រាន់យកសកួរនឹងដៃទៅ បាទមីងហើយចុះពូគាត់រកស៊ីអីដែរមីង ប្តីខ្ញុំការងារស្អីក៏គាត់ធ្វើដែរត្រូវកុកជេឡានកុកជេឡានត្រូវដីដីត្រូវគោគោត្រូវមន់មន់មន់ក៏ដោយតែត្រូវគាត់ដើរទិញម៉ៅផ្ដាច់មន់មន់ក៏ទិញតាមភូមិហ្នឹង បាទមីងហើយចុះមីងរកថ្ងៃរកអីដែរមីង អេក៏ចាំបាច់សួរប្តីខ្ញុំហើយមកសួរខ្ញុំទៀតតែប្តីខ្ញុំរកតែប៉ុណ្្នឹងវាបានហើយ បាទ បើចាំបាច់មើលផ្ទះមើលចុះមើលឡើងរហូតចឹងយកលុយហ្នឹងយកមកធ្វើផ្ទះតាលោកគ្រូ បាទ អាផ្ទះវាអត់ថ្លៃទេតែដីលោកគ្រូដឹងថាដីវាថ្លៃដូចមាសចឹងឃើញទេព្រមបន្ទល់ផ្ទះខ្ញុំនៅជាប់នឹងផ្ទះគេហ្នឹងលោកគ្រូមើលទៅក្រោយដីខ្ញុំទៅក្រោយទ្រេដល់មើលទៅដាច់កន្ទុយភ្នែក បាទមីង ចង់និយាយថាពួកលោកគ្រូតែអញ្ចឹងអាគេចង់បានណាលោកគ្រូដូចអត់មានខ្វាយខ្វល់ទេ អាគេអត់ចង់បានអូសិតតែផ្ដាច់ទៅយកខ្ញុំមកមិញអាចឹងបានទៅធ្មល់ក្បាលទៅធ្មល់ទៅវទៅតែពេលអាគេហ្នឹងអាមនុស្សគេចង់បានអាប្រជាពលរដ្ឋចង់បានធម្មតាអត់ចង់ឲ្យទេ អញ្ចឹងខ្ញុំរលាមីងសិនណាមីងចាំខ្ញុំប្រព័ត៌មានតាមក្រោយមីង ចុះផ្ដល់ឥឡូវទៅវិថី ខ្ញុំត្រូវរៀបចំឯកសារឆ្លងកាត់មេអីទៀតមីង រៀបចំឯកសារអីបើអត់មានសួរនាំអត់មានសុំឯកសារសុំអីផងស្អីមិននឹងពួកលោកគ្រូនេះការងារអត់ច្បាស់ចឹងគេប្រញាប់លុយគេត្រូវការលុយ អត់អីទេមីងប៉ណ្ណឹងខ្ញុំឆ្លងមេបានហើយចាំខ្ញុំមកសុំឯកសារមីងតាមក្រោយមីងជម្រាបលាមីង នៅដើរសើមែនលោកគ្រូដើរទៅអត់អីទេទៅផ្ទះមីណាក៏ដោយទៅផ្ទះអាណាក៏ដោយមេភូមិក៏ដោយមេឃុំក៏ដោយចង់ចៅសង្កាត់ក៏ដោយចូលផ្ទះអាណាហ៊ានតែនេះអញប្រាប់អញគ្មានទុកមុខឲ្យទេអញប្រាប់ឲ្យអាណាក៏ដោយ អូយមានព្រលឹងណាស់កូនគេនេះ មានម្ដាយមិនដែលដូរខោទឹកនោមកូនទេមកទៅនេះមើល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 លើកទៀតអឺមកថ្នាក់មែនយ៉ាងហ្នឹងហើយមិនជ្រាបទៀតណាអញច្រាញ់ខោទឹកនោមហ្នឹង ម៉ាក់គេតើ ម៉ាក់ហ្វេនហ្វេនហ្នឹង អូហើយល្អប្រាអត់ អឺអត់មើលគេពិសោធន៍ទេអីចាក់ទឹក1លីត្រទឹកបាត់ឈឹងហ្នឹងហើយមើលចៅអញមើលឃើញដែរមានជ្រាបមានហូរអីមកក្រៅអីអត់ទេ ឡើងឡើងតំណក់ជ្រាបទៀត អត់មានអូនដូរខោទឹកនោមកូនចេញអឺលោកគ្រូមកហ្នឹងនេះយកទៅដូនក្រោយកូនលោកគ្រូវាសួរឲ្យជើញទៅណាមកណា អ៊ំមីងជម្រាបសួរ អឺអង្គុយលេងសិនលោកគ្រូតាមអូនទៅក្រោយណា មកគាត់លោកគ្រូ ហើយលោកគ្រូជើញទៅណាមកណា មករងឋានអ៊ំបន្តិច អូមិនអីទេហើយមានការអី អ៊ំស្គាល់ផ្ទះមីងម៉ានអត់ ម៉ានណា មីងម៉ានប្តីគាត់ឈ្មោះដេត អូម៉ាន់ពុនបដេតអូ ម៉ានអាដេតហ្នឹង ហ្នឹងហើយ ហើយគេហៅខ្ចីលុយមែនអី បាទអ៊ំ ហើយគេខ្ចីម៉ាន 10000អ៊ំ 10000ហើយគេខ្ចីធ្វើអី អូគាត់ថាយកមកធ្វើផ្ទះអ៊ំ អូគេថាយកធ្វើផ្ទះគេធ្វើផ្ទះមែនហើយអីដើរស្រែកតាមទាំងអស់ថាកុំឲ្យចាញ់ចិត្តអ្នកភូមិថាគេមើងងាយអូ អូ ហើយប្តីពុនគាត់រកស៊ីដែរមីង អូមីងហ៊ាននិយាយទេក្មួយរឿងហ្នឹងមីងហ៊ាននិយាយទេ លោកគ្រូឯងទៅសួរធានភូមិទៅ អឺ ពួកខ្ញុំហ៊ានប្រាប់ទេ ខ្ញុំទៅសួរមេភូមិហើយដែរកៃឡូគាត់អត់ត្រូវជាមួយមេភូមិហើយអញ្ចឹងខ្ញុំមកយកព័ត៌មានថែមពីមីង ហើយចុះមេភូមិគាត់ឆ្លើយថាម៉េចចុះ គាត់ថាមន់ហើយកតុយលេខ អឺនឹងហើយមេភូមិនិយាយមិនចេះកុហកទេល្អហើយដែលគាត់បានប្រាប់យើងមុនណោះ អាហ្នឹងមិនវិញ ហ្នឹងអាប្តីយើងមន់ប្រពន្ធកតុយលេខហ្នឹង ហ្នឹងគេចាប់ម៉ានដងហ្នឹងតែរៀងទេគេលួចបើកកន្លែងណាឈ្មោលទាំងដីទាំងពុនតែខ្លាចទេ វាទៅខ្លាចអាណាបើមុខរបរវាតែប៉ុណ្្នឹង ហ្នឹង បាទមីងអញ្ចឹងអរគុណណាមីងអ៊ំ ចាចាចា ខានតិចឯង អើយឆ្លំមាត់ប្រាប់លោកគ្រូនឹងរឿងទៀតហើយខ្ញុំ សួររឿងដល់យើងទៀតទៅលេងអីវ៉ាន់ណា អូយអាខ្ជិលដាក់តាន់តិចតួចនឹងលួមដាច់ផងហើយ អឺ តយមិនលោកគ្រូមកធ្វើអី គាត់ចូលមកលេង ខ្ញុំសួរថាគាត់ចូលមកធ្វើអី អូគាត់ចូលមកគាត់ក្រែងហាខ្ញុំនឹងខ្ចីលុយគាត់អញ្ចឹងឯណា ហ៊ានស្បត់អត់ហ៊ានស្បត់ឲ្យតែបាញ់ដើមឆ្នាំអត់ទេ អេរឿងនាងឯងសុំឲ្យឯងស្បត់ថៃនោះ រឿងខ្ញុំសុំមិនក៏ហេតុអីបានចេះដឹងរឿងខ្ញុំហ៎បាយឲ្យដេកបានទេហ៎សាក់មកពណ៌ជាពីរពណ៌តាកុំឲ្យក្មេងចេះខ្ញុំមកលេងលបែងក៏ដោយប្តីខ្ញុំលេងលបែងក៏ដោយមិនយកលុយទៅឯងខ្ញុំមកលេងទេម៉េចអត់មាត់ស្ងាត់ហ្នឹងវាត្រូវចំណុចមែនមិនថាអត់មាត់ហ្នឹងបានសុកទេអត់បានសុកទេអាមេភូមិហ្នឹងក៏ដោយអត់ឲ្យអាណាមួយបានសុកទេវាតល់តែធនាគារឲ្យមនុស្សខ្ចីលុយបានសុក អើ